ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី2នៃកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គនេះខ្ញុំបាទមានកិច្ចសម្ភាសន៍មួយជាមួយនឹងលោកស្រីអ៊ុនចន្ទធីនាយិកាក្រុមហ៊ុន MK កាហ្វេមណ្ឌលគិរីស្ដីអំពីទីផ្សារផលិតផលកាហ្វេមណ្ឌលគិរីនៅក្នុងឆ្នាំ2016សូមអញ្ជើញតាមដានទស្សនានៅកិច្ចសម្ភាសន៍ទាំងស្រុងដូចតទៅជំរាបសួរលោកស្រីបាទបាទលោកស្រីអ៊ុនចន្ទធីតើលោកស្រីអាចបញ្ជាក់បានទេថានៅក្នុងរយៈពេលដើមឆ្នាំ2016នេះតើដំណើរការយ៉ាងម៉េចដែរយំពេញទីផ្សារផលិតផលកាហ្វេមណ្ឌលគិរីរបស់លោកស្រីបាទក្នុងឆ្នាំ2016នេះកាហ្វេមណ្ឌលគិរីមានការរីកចម្រើនខ្លាំងមែនទែនដោយសារភ្ញៀវថ្មីថ្មីគាត់គ្រប់គ្រងហើយនឹងភ្ញៀវចាស់ក៏គ្រប់គ្រងដូចគ្នាហើយចេះតែមានការកើនឡើងជារៀងរាល់ខែចា៎លោកស្រីតើលោកស្រីអាចបញ្ជាក់បានទេថាចំណុចសំខាន់អីដែលធ្វើឲ្យអតិថិជនជាច្រើនបន្តកើនឡើងនឹងការគ្រប់គ្រងផលិតផលកាហ្វេមណ្ឌលគិរីដែលជាផលិតផលកាហ្វេក្នុងស្រុកមួយនោះបាទគឺថាមានចំណុចមួយពិសេសគឺថាកាហ្វេ MK មណ្ឌលគិរីវាមានរសជាតិសុទ្ធសាធមិនមានសារធាតុអ្វីមកលាយបន្លំទេហើយភ្ញៀវជាតិនិងអន្តរជាតិគាត់ចាប់អារម្មណ៍នេះគឺចាប់អារម្មណ៍ត្រង់កន្លែងហ្នឹងចាកាហ្វេគឺឈ្ងុយឆ្ងាញ់ហើយចូលទៅក្នុងបន្ទីពិសោធន៍គឺគ្មានអ្វីសោះក្រៅពីកាហ្វេទេចាលោកស្រីតើលោកស្រីអាចបញ្ជាក់បានទេថាវិសាលភាពនៃទីផ្សារកាហ្វេមណ្ឌលគិរីរបស់យើងសប្តាហ៍នេះតើមានវិសាលភាពនៅទីណាខ្លះបាទចាកាហ្វេមណ្ឌលគិរីមាននៅសប្តាហ៍នេះមានគ្រប់បណ្ដាខេត្តទាំងអស់តាំងពីសៀមរាបបាត់ដំបងកំពង់សោមកោះកុងក៏មានទាំងអស់តាំងពីខេត្តកំពង់ចាមអីនិយាយទៅ24ខេត្តក្រុងហ្នឹងគឺមានទាំងអស់ចាគ្រប់ទីកន្លែងចឹងហើយអតិថិជនទាំងអស់ដែលនៅតាមបណ្ដាខេត្តឬចុងកាត់ដាច់ស្រយាលហ្នឹងគាត់ងាយស្រួលនៅក្នុងការមកជាវទិញនៅតាមបណ្ដាខេត្តគឺមានគ្រប់ខេត្តតែម្ដងចានឹងតាមទីផ្សារធំធំអីក៏មានដែរនៅតាមខេត្តចាមិនថាតែផ្សារទំនើបទេចាយើងអាចដឹងបានថាឥឡូវហ្នឹងក្រៅតែពីការលក់សម្រាប់អតិថិជនក្នុងស្រុកតើកាហ្វេមណ្ឌលគិរីមានការគាំទ្រពីភ្ញៀវអន្តរជាតិដែរទេក្រៅពីអតិថិជននៅក្នុងស្រុកយើងមានអតិថិជនដែលភ្ញៀវពីក្រៅស្រុកមកច្រើនចាថ្មីថ្មីនេះមានខាងកោះតៃវ៉ាន់ហើយខាងអារ៉ាប់ហើយរុស្ស៊ីចានិងចិនចាអញ្ចឹងគាត់មកចូលមកតំណាក់តំណងហើយគាត់បានជាវទិញទៅច្រើនចាអញ្ចឹងហើយបានខាងក្រុមហ៊ុនរបស់យើងខ្ញុំខំពង្រីកខ្លួនឲ្យកាន់តែធំហើយនឹងមានជាឃ្លាំងរោងចក្រដើម្បីផ្គត់ផ្គង់ទៅខាងក្នុងស្រុកនិងក្រៅស្រុកឲ្យបានទាន់ពេលវេលាចា៎តើបច្ចុប្បន្នក្រុមហ៊ុន MK កាហ្វេមណ្ឌលគិរីរបស់លោកស្រីហ្នឹងមានសមត្ថភាពបានន័យថាឆ្លើយតបទៅនឹងតម្រូវការទីផ្សារហ្នឹងក្នុងកម្រិតប៉ុណ្ណាដែរចា៎កាហ្វេ MK មណ្ឌលគិរីមានសមត្ថភាពនឹងឆ្លើយតបទៅអតិថិជនបានទាន់ពេលវេលាចា៎ព្រោះដោយថាខាងក្រុមហ៊ុនរបស់យើងខ្ញុំមានបំពាក់ដោយម៉ាស៊ីនទំនើបទំនើបនិងម៉ាស៊ីនលីងម៉ាស៊ីនខ្ចប់វិចចាជាម៉ាស៊ីនដែលនាំចូលពីក្រៅប្រទេសមកអញ្ចឹងហើយខាងក្រុមហ៊ុនយើងខ្ញុំអាចផលិតបានតាន់អតិថិជនតាន់ពេលវេលាចាជាមួយនឹងសមត្ថភាពម៉ាស៊ីនថ្មីរបស់លោកស្រីនោះតើអាចថាជាមួយនឹងសមត្ថភាពរបស់ម៉ាស៊ីនហ្នឹងតើយើងអាចបញ្ចេញនៅកាហ្វេក្នុងបរិមាណប៉ុណ្ណាដែរ
ចាជាមួយម៉ាស៊ីនទំនើបយើងផលិតទៅក្នុងមួយថ្ងៃយើងអាចធ្វើបាន5តោនចាអញ្ចឹងយើងឲ្យតែយើងតាមភ្នៀវដែលគាត់កំងច្រើនតិចអញ្ចឹងយើងគាត់កំងច្រើនយើងផលិតបានច្រើនទៅភ្នៀវតិចតិចយើងផលិតតាមតិចទៅចាចាបច្ចុប្បន្នកាហ្វេមណ្ឌលគិរីមានកាហ្វេប្រហែលប្រមាណប្រភេទហើយចាកាហ្វេមណ្ឌលគិរីមានច្រើនមានជាង10ប្រភេទហើយហើយថ្មីថ្មីនេះខាងកាហ្វេ MK មណ្ឌលគិរីហ្នឹងបានចេញកាហ្វេផលិតជាកាហ្វេអាចសពូចចាកាហ្វេសំពូចចាដែលកាហ្វេនេះគឺថាឈ្ងុយឆ្ងាញ់ណាស់ហើយភ្ញៀវបរទេសគាំទ្រខ្លាំងមែនតើជាងជាងខ្មែរយើងបងប្អូនខ្មែរយើងជាជាតិខ្មែរយើងដោយសារអីគាត់អត់ទាន់ដឹងប៉ុន្តែសម្រាប់ខាងបរទេសគាត់មកឃើញគាត់ចាប់អារម្មណ៍ខ្លាំងមែនតើគាត់ជាវទិញតែម្ដងចាបាទបាទលោកស្រីអាចបញ្ជាក់បន្តិចបានទេជុំវិញកាហ្វេសពូចនេះតើលោកស្រីអាចអាហ្នឹងជាវាមានលក្ខណៈពិសេសយ៉ាងម៉េចដែរចាកាហ្វេសពូចហ្នឹងវាមានអត្ថប្រយោជន៍ដែលខ្ញុំបានដឹងគេចំសត្វសពូចហ្នឹងហើយសពូចហ្នឹងវាទៅស៊ីផ្លែកាហ្វេហ្នឹងហើយវាជុះមកគេយកអាចសពូចហ្នឹងយកមកលាងឲ្យហើយយើងដាក់ចូលកិនចាហើយវាមានប្រយោជន៍ត្រង់ថាវាជួយបាក់តេរីមួយយ៉ាងគឺក្កែពវៀនយើងចាអញ្ចឹងខ្ញុំចេះតែឆ្ងល់ថាហេតុអីបានខ្មែរយើងក៏អត់តាន់ដឹងក៏អត់សូវចាក់តាន់ទិញបរទេសក៏ទិញច្រើនដែរដោយសារវាមានប្រយោជន៍អញ្ចឹងហើយបរទេសគេដឹងច្រើនជាងខ្មែរចាប៉ុន្តែជាមួយនឹងវត្តមានកាហ្វេសពូចមួយហ្នឹងដែរយើងបានដាក់លក់នៅលើទីផ្សារកម្ពុជាតាំងពីពេលណាមកចាកាហ្វេអាចសពូចនេះបានចេញនៅពេលចូលឆ្នាំខ្មែរនៅខែ4ទី14ខែ4នេះចាអញ្ចឹងទៅបានចូលផ្សារទំនើបដូចជាមានចូលនៅក្នុងផ្សារផេនសុលហើយកាហ្វេហ្នឹងចាអាចបញ្ជាក់បានទេថាជាមួយនឹងផលិតផលថ្មីនេះតើជាផលិតផលដែលយើងនាំចូលពីណាមកដែរឬក៏យ៉ាងម៉េចចាកាហ្វេអាចសពូចនេះជាផលិតផលថ្មីរបស់ក្រុមហ៊ុនកាហ្វេ MK មណ្ឌលគិរីចាហើយថ្មីថ្មីនេះខាងក្រុមហ៊ុន MK កាហ្វេមណ្ឌលគិរីកំពុងតែចាប់ដៃជាមួយប្រទេសឥណ្ឌូនេស៊ីចាដើម្បីចិញ្ចឹមធ្វើបើកសិដ្ឋានចិញ្ចឹមសត្វសពូចចាផលិតជាកាហ្វេផលិតជាកាហ្វេចាអរគុណច្រើននៅក្នុងចំណុចនេះប៉ុន្តែលោកស្រីអាចបញ្ជាក់បានទេថាមកទល់ពេលនេះជាឆ្នាំទីប្រមាណហើយនៃការកកើតនៃកាហ្វេមណ្ឌលគិរីហើយលោកស្រីមើលឃើញថាក្នុងមួយឆ្នាំទៅមួយឆ្នាំនោះវាមានដំណើរវិវត្តយ៉ាងម៉េចដែរចំពោះក្រុមហ៊ុន MK កាហ្វេមណ្ឌលគិរីដែលជាក្រុមហ៊ុនផលិតកាហ្វេក្នុងស្រុកនេះកាហ្វេមណ្ឌលគិរីចាប់ពីពេលខាងក្រុមហ៊ុននាងខ្ញុំបានកកើតឡើងតាំងពី2008ចាមកដល់ពេលនេះយើង2016ហើយយូរក្រែលហើយដូចជិត10ឆ្នាំហើយចាអញ្ចឹងកាហ្វេមណ្ឌលគិរីទើបតែផលិតកែច្នៃបាននៅក្នុងស្រុកហើយដាច់ខ្លាំងជាងអនុថាភ្ញៀវគាត់ស្គាល់ច្រើនហើយលក់ដាច់កាន់តែខ្លាំងនៅក្នុងស្រុកហើយភ្ញៀវជាតិនិងអន្តរជាតិគាត់គ្រប់គ្រងខ្លាំងមែនតើដោយសារគុណភាពល្អខ្ពស់បាទអញ្ចឹងចុងក្រោយតើលោកស្រីមានអ្វីដែលត្រូវបន្ថែមជំវិញផលិតផលកាហ្វេមណ្ឌលគិរីនេះបាទចាជាងចុងក្រោយអ្នកខ្ញុំសូមសំណូមពរឲ្យបងប្អូនជាតិនិងអន្តរជាតិជួយគ្រប់គ្រងផលិតផលកាហ្វេ MK មណ្ឌលគិរីរបស់ខ្មែរយើងដែលផលិតនៅក្នុងស្រុកខ្មែរយើងហើយមានរសជាតិឈ្ងុយឆ្ងាញ់នោះសូមឲ្យបងប្អូនទទួលជាវទិញចា
អសុំជួយគ្រប់គ្រងនៅកាហ្វេដែលទៅតែចេញថ្មីថ្មីនេះគឺជាកាហ្វេអាចសពូចដែលក្រុមហ៊ុនរបស់យើងខ្ញុំបានសហការជាមួយប្រទេសឥណ្ឌូនេស៊ីហើយនឹងរៀបចំបើកកសិដ្ឋានសហការដៃគូបើកកសិដ្ឋានជាមួយខាងឥណ្ឌូនេស៊ីនៅក្នុងស្រុកខ្មែរយើងចាសូមអរគុណច្រើនចាសូមអរគុណបាទពីកម្មវិធីសូមការអនុញ្ញាតសម្រាប់បន្តិចសិនហើយលោកអ្នកនឹងជួបជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅក្នុងវគ្គទី3ដែលជាវគ្គបញ្ចប់